iPhone 12 Pro និង iPhone 12 Pro Max មានបំពាក់កាមេរ៉ាខាងក្រោយ3គ្រាប់ដូចគ្នាប៉ុន្តែ iPhone 12 Pro Max មានបំពាក់បន្ថែមមុខងារកាមេរ៉ាពិសេសជាច្រើនមិនធ្លាប់មាននៅលើ iPhone ពីមុនមក1ការ design កាមេរ៉ា iPhone 12 Pro Max មាន sensor ទំហំធំជាង iPhone 12 Pro រហូតដល់ទៅ 47% ដែល sensor ធំជាងនេះអាចផលិតរូបភាពមាន dynamic range ប្រសើរជាងមុនអាចផលិតរូបភាពនៅទីងងឹតបានប្រសើរនិងមានគុណភាពរូបភាពខ្ពស់ជាង iPhone ណាណាទាំងអស់ iPhone បានអះអាងថា iPhone 12 Pro Max អាចផលិតរូបភាពនៅទីងងឹតបានប្រសើរជាង iPhone 11 Pro Max ដល់ទៅ 87% ឯណោះsensor ទំហំធំនេះដែរអាចឲ្យ Apple បង្កើន focal length នៃកាមេរ៉ា telephoto បានដល់ទៅ 65mm ដែលមានន័យថាវាអាចស៊ូមបានឆ្ងាយ pole អាចស៊ូម optical បាន5ដងប្រសិនបើរាប់ពី ultra wide ហើយស៊ូមទៅកាន់ telephoto បន្ថែមពីនេះ Pro Max ប្រើនៅមុខងាររក្សាលំនឹងលើ sensor តាមរយៈបច្ចេកវិទ្យាបំរែបំប្រួល sensor ដែលបច្ចេកវិទ្យានេះគេនិយមប្រើលើកាមេរ៉ា mirrorless ខ្នាតធំsensor នៃកាមេរ៉ាលើ iPhone 12 Pro Max ផលិតរូបភាពច្រើនសន្លឹកក្នុងពេលតែមួយនៅក្នុង image signal processor បន្ទាប់មកធ្វើការគណនាលើរូបភាពទាំងនោះហើយឆ្លងកាត់នៅ neural engine ដែលដំណើរការដោយបន្ទះ chip A14 Bionic ដើម្បីផលិតបានរូបភាពមួយសន្លឹកដែលមានគុណភាពខ្ពស់បំផុត2មុខងារ night mode មុខងារ night mode នេះពេលនេះបានបន្ថែមនៅលើកាមេរ៉ា selfie និងកាមេរ៉ា ultra wide ផងដែរបន្ថែមពីនេះ Apple ក៏មានបន្ថែមមុខងារថ្មីឈ្មោះថា Night Mode Time Lapse ដែលអាចថតវីដេអូ Time Lapse នៅទីងងឹតដោយវីដេអូមានភាពច្បាស់ជាងមុនពន្លឺភ្លឺជាងមុននិងមាន Exposure ប្រសើរជាងមុនផងដែរ3ការបំពាក់ Sensor LiDAR iPhone 12 Pro ទាំងពីរប្រភេទក៏មានបំពាក់នៅ Sensor LiDAR ដែលអាចប្រើសម្រាប់ Auto Focus ពេលថតនៅទីងងឹតអាចសម្គាល់លើ Subject និងអាចជួយដល់ការថតរូបភាពឬវីដេអូដំណើរការលឿនជាងមុនការថតនៅទីងងឹតមុខងារ Auto Focus នឹងដំណើរការលឿនជាងមុនដល់ទៅ6ដងហើយការថត portrait នៅកន្លែងងឹតក៏ប្រសើរជាងមុនផងដែរ4 HDR និង Dolby Vision Apple បានអនុញ្ញាតឲ្យថតវីដេអូប្រភេទ HDR ជាលើកដំបូងនៅលើ iPhone ជាមួយ iPhone 12 Pro និង Pro Max ដែលវីដេអូប្រភេទនេះមានពណ៌ចំនួន700លានពណ៌ពោលច្រើនជាងមុនដល់ទៅ60ដងសម្រាប់ iPhone 12 Pro Max អាចផលិតវីដេអូប្រភេទ Dolby Vision HDR ក្នុងល្បឿនដល់ទៅ60 plang ក្នុង1វិនាទីហើយថែមទាំងអាចកែសម្រួលវីដេអូ Dolby Vision នៅលើកម្មវិធី Photo បានដោយផ្ទាល់ទៀតផង5Apple Pro Raw Apple នឹងបញ្ចេញកំណែទម្រង់នៅចុងឆ្នាំនេះដែលនឹងបន្ថែមមុខងារ Apple Pro Raw លើ iPhone 12 Pro ទាំងពីរ Apple Pro Raw នេះគឺជាវិធីសាស្ត្រដាក់បញ្ចូលរូបភាពច្រើនប្លង់លាយបញ្ចូលគ្នាក្នុងទ្រង់ទ្រាយជារូបភាព Raw វាអាចប្រមូលទិន្នន័យជាច្រើននៃរូបភាពប្លង់នីមួយៗដាក់ដាច់ដោយឡែកពីគ្នាដើម្បីអាចកែសម្រួលនៅពេលក្រោយបានតាមចិត្តតាមរយៈកម្មវិធី Photo ដែលអាចកែពណ៌កម្រិតម៉ូដនៃសាច់រូបភាពនិង Dynamic Range ជាដើមគួរឲ្យដឹងថា iPhone 12 Pro នឹងមានតម្លៃចាប់ពី$999ហើយ iPhone 12 Pro Max នឹងមានតម្លៃចាប់ពី$1,099ជាតម្លៃនៅលើទីផ្សារបរទេស។